បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំចន្ទថាចែករំលែកថ្នាំខ្មែរបុរាណមកចែករំលែកជូនពុកម៉ែបងប្អូនអំពីដើមជីអង្កាមបូកជាមួយនឹងផ្លែក្រូចឆ្មាណាបងប្អូនពីរមុខលេចូលគ្នាយកមកធ្វើថ្នាំសម្រាប់ព្យាបាលជំងឺមួយកើតជំងឺហឺត2ផ្ដាសាយហៀសម្បោ3ក្អករលាក់បំពង់ក4រលាក់សួត5ក្រិនថ្លើម6ឈឺក្បាលប្រកាំង7ជួយសម្រក់គីឡូវិធីធ្វើថ្នាំវិញម្ដង1ដើមជីអង្កាមយកទាំងមូលណាបងប្អូន2ផ្លែក្រូចឆ្មាចំនួន1ផ្លែលាងសម្អាតទឹកជីអង្កាមឲ្យបានស្អាតយកជីអង្កាមយកទៅហាលនៅក្នុងកន្លប់ចំនួន3ម៉ោងដាំជាមួយទឹក2លីត្ររំងាស់ឲ្យបាន15នាទីលើកទឹកថ្នាំចេញពីលើភ្លើងវិញទុកឲ្យត្រជាក់បន្តិចច្របាច់ក្រូចឆ្មាមួយផ្លែចូលទឹកថ្នាំនឹងផងណាបងប្អូនទទួលទានទឹកថ្នាំវិញម្ដងមួយថ្ងៃទទួលទានអត់កំណត់ទេណាបងប្អូនព្យាយាមទទួលទានចាប់ពី3ដល់5ថ្ងៃអាការៈជំងឺរបស់ពុកម៉ែបងប្អូនដោយខ្ញុំរៀបរាប់នៅខាងលើប្រកាសជាបានធូរស្បើយជាក់ជាពុំខាន។